បាទជម្រាបសួរពុកម៉ែបងប្អូនមានតម្រូវការចង់ទិញសម្ភារៈក្មេងៗនិងយុវវ័យបាទអាចមកហាងយើងខ្ញុំបាទបាទមានលក់ខោទឹកនោមក្មេងៗតែមកពីប្រទេសថៃបាទអញ្ចឹងពុកម៉ែបងប្អូនអាចមកជាវនៅក្នុងហាងយើងខ្ញុំបាទបានបាទមានទាំងទឹកដោះគោសម្រាប់ក្មេងសម្រាប់មនុស្សពេញវ័យនិងសម្រាប់មនុស្សចាស់បាទហើយនឹងមានដំណាប់ផ្សេងផ្សេងបាទជិនសិនបាទដូចជាទឹកដោះគោទឹកដោះគោបំពន់កុមារបាទនឹងនំផ្សេងផ្សេងបាទដូចជានំប្រៃនំអីផ្សេងផ្សេងជាច្រើនទៀតបាទអញ្ចឹងពុកម៉ែបងប្អូនអាចមករកជាវនៅហាងយើងខ្ញុំបានបាទសូមអរគុណសូមជម្រាបលាដើម្បីជួបនឹងវីដេអូថ្មីថ្មីបន្តទៀតសូមពុកម៉ែបងប្អូនជួយចុច Subscribe ម្នាក់មួយផង